ជម្រាបសួរបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទកុយលីជំរៀងពលករបានចង់ឲ្យបងប្អូននាំបងប្អូនទៅមើលសកម្មភាពប៊ីហាញដែលថតឲ្យក្រុមហ៊ុនកាឡាក់ស៊ីណាវត្រាដែលបងប្អូនបានមើលគឺបត់ឡានចរ៉ែនហើយដែលជារៀងដោយកញ្ញាតនច័ន្ទសីមាកញ្ញាថ្មិញមាសតារាចម្រៀងមុខអាក្រក់និងជាការនិពន្ធរបស់ប្រុសស្អាតលេងនវត្រាទាំងអស់គ្នាថាសកម្មភាពគីថតយ៉ាងណាយ៉ាងណាមាសនេះព្រោះឡានចរ៉ែននេះអញ្ញាអញ្ញាយ៉ាងណាចាំទៅមើលទាំងអស់គ្នាហើយនឹងការគីធ្វើហតយ៉ាងណាយើងអត់ដឹងទេព្រោះអីខ្ញុំអត់បានទៅអញ្ចឹងទៅមើលទាំងអស់គ្នាបងប្អូនអូខេមកឯបានទៅមើលទាំងអស់គ្នានោះបងប្អូននិយាយទៅបើសិនតែចង់នេះតិចទៀតគេមានជា MV ស្អីទៀតនោះខ្ញុំចង់តែចាំយើងចូលទៅមើលក្នុង Channel Galaxy Navatra ទាំងអស់គ្នាប៉ុន្តែនិយាយទៅខ្ញុំថាល្អគ្រប់យ៉ាងគេនិយាយតែសើល្អគ្រប់គ្នាគ្រប់យ៉ាងឯងមិនតែខ្ញុំអត់ល្អអាត្រង់ភ្លើងឈ្វីឈ្វីឈ្វីវល់មកពេកណាមួយខ្ញុំអត់ចូលចិត្តអាភ្លើងហ្នឹងហើយជាពិសេសមួយទៀតដូចឃើញបងប្អូនឃើញយឹមតែស្រង់ដើរកាត់ឯងបងមួយមកចាំខ្ញុំដាក់រូបឲ្យគាត់មើលអន់នឹង
ក្បាលពោះបើសិនតែគាត់អាចសម្រោមិនតិចគឺស្អាតមើលមើលរៀងកុយលីស្វែលអញ្ចឹងប៉ុន្តែរឿងក្បាលពោះឲ្យសម្រាប់បន្តិចហើយបទនេះដែរក៏ជាការនឹងស្នាដៃនឹងគុណរបស់បងនៅវត្តត្រាហើយជំនួយការធំជាងគេគឺយឹមតស្រង់ហើយអ្នកធ្វើភ្លេងគឺតេមប៉ូត្រោកតេមប៉ូត្រីហើយកុំភ្លេចតាមដាន channel ផងខ្ញុំផង channel នេះធ្វើលេងលេងដែរដើម្បីឲ្យបងប្អូនសប្បាយរីករាយទាំងអស់គ្នាហើយខ្ញុំក៏អត់សប្បាយដែរអរគុណជម្រាបលាបាយបាយ